ោះមករស់នៅក្នុងក្តីសម័យជាមួយខ្ញុំទៅអង្គការសហប្រជាជាតិតំណាងឲ្យប្រទេសកម្ពុជានៅក្នុងទីក្រុងញូវយ៉កទាំងអស់គ្នាចង់ដឹងថាខ្ញុំធ្វើសកម្មភាពអីគេខ្លះក៏ដូចជាធ្វើមិនទៅបានទៅដល់ទីនោះមកតាមដានវីដេអូនេះទាំងអស់គ្នាទីដំបូងគឺខ្ញុំជិះតាក់ស៊ីពីខេត្តកំពង់ចាមមកភ្នំពេញហើយមកដល់ភ្នំពេញក៏ខ្ញុំបានជិះតុកតុកតទៀតទៅពលានយន្តហោះទៅ airport និយាយទៅគឺរៀង solo trip ដែរធ្វើដំណើរតែឯងដោយសារធំអីមកឲ្យដើរតែឯងម្ដងហើយមកដល់ airport គឺខ្ញុំត្រូវហោះពីខ្មែរទៅដល់កូរ៉េហើយពួកខ្ញុំ transit នៅកូរ៉េបន្តមកទៀតខ្ញុំក៏ជិះពីកូរ៉េទៅទីក្រុងញូវយ៉កនឹង direct តែម្ដងហើយចំណាយពេលប្រហែលជា20ម៉ោងជាងអញ្ចឹង20ម៉ោងលើយន្តហោះនឹងអត់មានអីក្រៅពីគេញ៉ាំហើយបន្តមកទៀតក៏ finally ទៅដល់ទីក្រុងញូវយ៉កហើយមកដល់ទីក្រុងញូវយ៉កនេះគឺពលានគេធំខ្លាំងមែនតើហើយពេលដែលទៅដល់នេះក្រុមការងាររបស់ពួកខ្ញុំក៏គាត់បានកក់ឡានមួយមកយកពួកខ្ញុំនៅពលានដែរអញ្ចឹងខ្ញុំក៏ជិះតាក់ស៊ីពីពលានទៅអូតែហើយហើយទៅដល់អូតែក៏យើងសម្រាប់អីតាមនឹងចឹងទៅ Okay, good morning guys. ឥឡូវយើងរៀបអីវ៉ាន់ចេញទៅក្រៅហើយ so yeah, see you. ចាថ្ងៃទី1ចាប់ផ្ដើមពីការប្រជុំនៅអង្គការ UNICEF ដែលថ្ងៃហ្នឹងគឺខ្ញុំត្រៀមខ្លួនដើម្បីថ្ងៃទី2ហ្នឹងពួកខ្ញុំត្រូវការឡើងធ្វើបទបង្ហាញដោយវីដេអូដែលទាំងអស់គ្នាឃើញអញ្ចឹងអញ្ចឹងអានេះគឺយើង prepare for Power for Girl ហ្នឹងមានជាការជួប moderator ហើយយើងត្រៀមខ្លួនយើង rehearse script អីអញ្ចឹងឲ្យក្រុមការងារពួកខ្ញុំជួយ check អីអញ្ចឹងទៅបន្តមកទៀតពួកខ្ញុំត្រូវទៅប្រជុំមួយទៀតនៅកន្លែងមួយទៀតអញ្ចឹងខ្ញុំហើយមិត្តភក្តិខ្ញុំក៏នាំគ្នាដើរទៅអញ្ចឹងទៅហើយដើរដើរក៏បានកាហ្វេមិនកាហ្វេ guys matcha ដោយសារ I'm a matcha lover ហើយមកដល់នេះក៏ជាកម្មវិធី CSW Global Youth អញ្ចឹងគឺសុទ្ធតែក្មេងៗសុទ្ធតែយុវជនដែលមកពីប្រទេសផ្សេងផ្សេងហើយកម្មវិធីនេះគឺល្អខ្លាំងមែនទែនដោយសារពួកខ្ញុំបានយល់ដឹងថាតើជាយុវជនហ្នឹងយើងអាចមានជាតួនាទីគេខ្លះយើងអាចធ្វើអីបានគេខ្លះនៅក្នុងរឿងជួយពង្រឹងសិទ្ធិអំណាច girl empowerment, woman empowerment អញ្ចឹងណាហើយបន្តមកទៀតពួកខ្ញុំក៏នាំគ្នាទៅលេង Central Park អញ្ចឹង park នៅនោះសួនច្បារនៅនោះគឺធំខ្លាំងមែនតើ guys គឺដើររាប់គីឡូគឺអស់ទេហើយស្អាតស្អាតខ្លាំងមែនតើហើយពេលហ្នឹងគឺពួកខ្ញុំទៅធ្វើមិនចាំថ្ងៃលិចអញ្ចឹងអាទិដ្ឋភាពថ្ងៃលិចហ្នឹងគឺខ្ញុំចាំអត់ភ្លេចតែម្ដងគឺ it's very fresh, it's very chill ហើយខ្ញុំចង់ចាំវាខ្លាំងមែនតើហើយបន្តមកទៀតល្ងាចឡើងក៏ពួកខ្ញុំដើរទៅ Times Square ដែលជាកន្លែងមួយដែលល្បីហើយអ្នកគេទៅ New York គឺត្រូវទៅទៅកន្លែងហ្នឹងគឺ Times Square អញ្ចឹងកន្លែងហ្នឹងគឺសល់ភ្លើងពណ៌ចាហើយបន្តមកទៀតក៏ពួកខ្ញុំបានទៅរកអីញ៉ាំនៅ Times Square ហ្នឹងអញ្ចឹងទៅគឺមានមនុស្សមានអីហើយយើងទៅ like try to explore the place ណាហើយបន្តមកទៀតពួកខ្ញុំទៅ Central Station ចឹងនៅនេះគឺរបៀបថាកន្លែងអទីភ្លើងប៉ុន្តែគេធ្វើគេ design មករចនាបថគេគឺស្អាតមែនតើ Welcome to day 2អញ្ចឹងថ្ងៃទី2នេះគឺពួកខ្ញុំត្រូវឡើងធ្វើបទបង្ហាញ speech នៅ United Nation តែមុននឹងទៅហ្នឹងគឺនាំគ្នាមកញ៉ាំ breakfast ដាក់នំប៉័ងដាក់អីសិនចឹងទៅ It tastes so good. ហើយបន្តមកទៀតក៏នាំគ្នាដើរទៅអង្គការសហប្រជាជាតិ ទេបងប្អូនគ្នាឥឡូវយើងមកដល់ UN ហើយ so this is United Nation ហើយថ្ងៃហ្នឹងខ្ញុំនឹងមាន role ជា speaker មួយដែលខ្ញុំនឹងធ្វើជាវាគ្មិននៅ session ពេលព្រឹកដែលនិយាយតាក់ទងជាមួយនឹង Power of Girl អញ្ចឹងតាក់ទងជាមួយនឹងការជំរុញលើកទឹកចិត្តនិងឥទ្ធិពលពីក្មេងស្រីនៅក្នុងការចូលរួមជាមួយនឹងការងារសង្គមអញ្ចឹង let's go with me. ទាំងអស់គ្នាឃើញអត់គឺសាលធំខ្លាំងមែនតើហើយដឹងអត់ថាអ្នកដែលនៅក្នុងនោះគឺ580នាក់ជាងហើយខ្ញុំភ័យមែនតើ guys. And we must recognize that when we empower a girl, she empower another. And together, we create a world where girl can lead, initiative, and ឃើញ thrive. ខ្ញុំនិយាយចឹងណាប៉ុន្តែក៏ប៉ុន្តែក៏ភ័យដែរប៉ុន្តែទាំងអស់គ្នាអាចមើលឃើញភាពភ័យនឹងបានទេដោយសារយើងចេះនិយាយដែរចឹងណាប៉ុន្តែក៏ទៅសើអ្នកទាំងអស់គ្នាដែរដែលជួយគ្រប់គ្រងហើយស្អីដែលយើង surprise ខ្លាំងហ្នឹងគឺនៅក្នុង hall នេះគឺមាន Millie Bobby Brown ជា idol ខ្ញុំដែរចឹងណាហើយ I'm happy to meet her in person. ចាបន្តមកទៀតក៏ពួកខ្ញុំនាំគ្នាដើរទៅ Brooklyn Bridge ស្ពាន Brooklyn ហ្នឹងហើយល្បីខ្លាំងមែនតើ guys ហើយទស្សនភាពវិញគឺស្អាតញាក់ហើយនៅហ្នឹងតើអស់គ្នាដើរទៅណាក៏លើតែបទ Empire State of Building នឹងដែរហើយអានេះជាទស្សនភាពដែលខ្ញុំចាំអត់ភ្លេច guys ថ្ងៃលិចនៅ Brooklyn Bridge. ចាថ្ងៃទី3គឺពួកយើងនាំគ្នាចូលរួមជាមួយកិច្ចប្រជុំពេលព្រឹកហើយបន្តមកទៀតនាំគ្នាដើរ shopping shopping ភាគច្រើនហ្នឹងនៅក្នុងគឺ I love New York gift ហ្នឹងភាគច្រើនទៅទិញនៅហាងហ្នឹងហើយនេះគឺវីដេអូបន្ទាប់ពីជះលុយមកព្រឹកហ្នឹងហើយបន្តមកទៀតក៏ពួកខ្ញុំល្ងាចឡើងនាំគ្នាទៅមើលថ្ងៃលិចនៅ Statue of Liberty វិញម្ដងហើយខ្ញុំអាចនិយាយបានថាទិដ្ឋភាពហ្នឹងគឺស្អាតស្អាតខ្លាំងមែនតើ guys. ពួកខ្ញុំត្រូវជិះ ferry បើនិយាយទៅរបៀបជិះទូកជិះសាឡាងអញ្ចឹងណាហើយជិះមើលទីក្រុងគេអីអញ្ចឹងតែអាហ្នឹងគឺជារបៀបនៃការទៅមើល Statue of Liberty ដែលអស់លុយដោយសារបើអ្នកគ្នាចង់ទៅមើលចិត្តហ្មងទៅអាកោះ Statue of Liberty ហ្នឹងហ្មងគឺត្រូវ pay លុយហើយអាចថាត្រូវចំណាយពេលយូរត្រូវទៅមកព្រឹកឬក៏មកល្ងាចអញ្ចឹងទៅហើយពួកខ្ញុំអត់មានពេលអញ្ចឹងណា Oh my God. Can you quickly take ចាហើយថ្ងៃទី4នេះក៏ពួកខ្ញុំអឺមានជាការប្រជុំហើយពួកខ្ញុំត្រូវឡើង speech ឡើងអីដែរ Low and middle income countries. So that picture is a rare ហើយនេះគឺជាថ្ងៃចុងក្រោយអឺដែលខ្ញុំមាន speech មួយនៅ UNICEF headquarter ចុះដូចអ្នកឃើញបានឃើញវីដេអូហ្នឹងអញ្ចឹង Here as a Global Girl Advisory Group member from Cambodia because I believe that every girl deserves a chance. So Mission completed. Yeah. So yes, mission completed. អញ្ចឹងដូចអ្នកគ្នាបានឃើញពី journey របស់ខ្ញុំនៅ United Nation អញ្ចឹងប៉ុន្តែអីដែលចង់ប្រាប់អ្នកគ្នាហ្នឹងគឺថាមុនពេលដែលខ្ញុំមកដល់អង្គការសហប្រជាជាតិហ្នឹងគឺវាបានចំណែញពេលខ្ញុំរហូតដល់4ឆ្នាំខ្ញុំបានចាប់ផ្ដើមចូលរួមជាមួយនឹងការងារបច្ចេកវិទ្យាក៏ដូចជាការងារសង្គមហ្នឹងតាំងពីរៀនឆ្នាំ2020ទៅពេលហ្នឹងខ្ញុំរៀនថ្នាក់ទី9ដោយការចូលជាមួយនឹងកម្មវិធី Technovation ហើយបន្តមកទៀតខ្ញុំក៏ចូលរួមជាមួយនឹងកម្មវិធីប្រកួតផ្សេងផ្សេងទៀតក៏ដូចជាកម្មវិធីសង្គមផ្សេងផ្សេងទៀតបង្កើតជាមួយនឹងគម្រោងជួយសហគមន៍ជាច្រើនរហូតដល់ឆ្នាំ2020 2ខ្ញុំក៏បានចូលរួមជាមួយនឹងកម្មវិធីស្ម័គ្រចិត្តរបស់ UNICEF មួយដែលឈ្មោះថា Generation Future ហើយបានបង្កើតជាមួយនឹងគម្រោងស្ត្រីក្នុងវិស័យបច្ចេកវិទ្យា Lady Syntax ហើយពីនោះមកក៏ខ្ញុំចាប់ផ្ដើមចូលរួមមួយ UNICEF រហូតមកមានកម្មវិធីបន្តបន្តទៀតដូចជា Young People Action Team ដែលឆ្នាំមុននោះខ្ញុំបានទៅប្រទេសមួយចំនួនផងដែរដែលតំណាងឲ្យប្រទេសកម្ពុជាក៏ដូចជាតំណាងឲ្យ UNICEF Cambodia នឹងហើយខ្ញុំពិតជាអរគុណទៅកាន់ក្រុមការងារ UNICEF ខ្លាំងមែនទែនដែលបានជួយគ្រប់គ្រងខ្ញុំតាំងពីដើមរហូតមកដល់ឥឡូវដើម្បីអាចថាក្លាយជាក្មេងស្រីមួយដែលតំណាងឲ្យក្មេងស្រីដទៃទៀតយើងអាចតំណាងឲ្យប្រទេសកម្ពុជាយើងនៅលើឆាកអន្តរជាតិដើម្បីចែករំលែកអំពីបទពិសោធន៍ពីបញ្ហាដែលខ្ញុំជួបប្រទះក៏ដូចជាតើអីដែលខ្ញុំបានធ្វើដើម្បីដោះស្រាយបញ្ហានឹងក៏ដូចជាគម្រោងដែលខ្ញុំបានធ្វើដើម្បីជួយទៅលើក្មេងស្រីបន្ថែមទៀតហើយក៏សង្ឃឹមថាទាំងអស់គ្នាអាចមើលវីដេអូនឹងហើយអឺអាចថាលើកទឹកចិត្តទាំងអស់គ្នាឲ្យខំប្រឹងតស៊ូដោយសារខ្ញុំគិតថាអ្វីៗគ្រប់យ៉ាងគឺវាត្រូវការពេលវេលាខ្ញុំចំណាយពេល4ឆ្នាំដើម្បីមកដល់ចំណុចនេះអញ្ចឹងទាំងអស់គ្នាក៏អត់ទាន់ហួសពេលដែរកុំព្យាយាមប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃដោយសារតែម្នាក់ម្នាក់គឺគាត់មានចំណុចដើររៀងរៀងខ្លួនគាត់មានចំណុចចាប់ផ្ដើមរៀងរៀងខ្លួនអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យទាំងអស់គ្នាហ៊ានសាកល្បងក៏ដូចជាហ៊ានធ្វើអីដែលអ្នកគ្នាចង់ធ្វើនិយាយទៅគឺអ្វីៗគ្រប់យ៉ាងហ្នឹងគឺវាចាប់ផ្ដើមពីជំហានទី1ដែលទាំងអស់គ្នាចាប់ផ្ដើមបោះទៅនឹងអញ្ចឹងចាំកាលទៀតបើថាចង់ធ្វើអីធ្វើឲ្យហើយទៅហើយបើមិនសាក់ទេមិនដឹង guys. So yes, ជូនពរទាំងអស់គ្នាឲ្យសម្រេចនៅក្តីស្រមៃដល់អស់គ្នាដូចខ្ញុំដែរហើយខ្ញុំគិតថាបើខ្ញុំធ្វើបានដល់អស់គ្នាក៏ធ្វើបានដែរអរគុណដល់អស់គ្នាដែលគ្រប់គ្រង Video Do campaign របស់យើងតាំងពី episode ទី1រហូតដល់ episode ទី15ហើយ episode នេះគឺជា episode ចុងក្រោយឯងសង្ឃឹមថាជួបគ្នានៅក្នុង campaign ក្រោយៗទៀតអរគុណ។